អ៊ីស្រាអែលបើកការវាយប្រហារទីក្រុងរ៉ាហ្វាដែលជាជំរកចុងក្រោយរបស់ប្រជាជនប៉ាឡេស្ទីនក្នុងការរត់គេចខ្លួនពីសង្គ្រាមបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងហោចណាស់22នាក់ហើយក្នុងនោះភាគច្រើនជាកុមារ Amazon ទឹកផ្លែឈើពិតពីធម្មជាតិឆ្ងាញ់គ្រប់ដំណក់ស្រស់ស្រាយគ្រប់ពេលវេលាទំនាក់ទំនងជាឧត្តមនារី097 57 31 381អ៊ីស្រាអែលបានបើកការវាយប្រហារតាមអាកាសជិតមួយថ្ងៃលើទីក្រុងរ៉ាហ្វាដែលជាជំរកចុងក្រោយរបស់ប្រជាជនប៉ាឡេស្ទីនក្នុងការរត់គេចខ្លួនពីសង្គ្រាមដែលមានជាងពាក់កណ្ដាលនៃប្រជាជនចំនួន 2.3 លាននាក់បានប្រមូលផ្តុំគ្នានៅទីនោះយោងតាមមន្ត្រីសុខាភិបាលកាហ្សាបាននិយាយកាលពីថ្ងៃអាទិត្យថាការវាយប្រហាររបស់អ៊ីស្រាអែលនៅកាហ្សាភាគខាងត្បូងនៃទីក្រុងរ៉ាហ្វាពេញមួយយប់បានសម្លាប់មនុស្ស22នាក់ក្នុងនោះមានកុមាររហូតដល់18នាក់នេះបតាមការផ្សាយដោយទីភ្នាក់ងារព័ត៌មាន AP នៅថ្ងៃទី22ខែមេសាឆ្នាំ2024អ៊ីស្រាអែលក៏បានបដិញ្ញាពង្រីកការវាយលុករបស់ខ្លួនប្រឆាំងនឹងក្រុមហាម៉ាស់ទៅកាន់ទីក្រុងដែលនៅតាមព្រំដែនជាមួយនឹងប្រទេសអេស៊ីបខណៈថ្មីៗនេះខ្លួនទើបទទួលបានកញ្ចប់ជំនួយយោធាបន្ថែមរាប់ពាន់លានដុល្លារពីសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនការវាយប្រហារលើកដំបូងពីសំណាក់អ៊ីស្រាអែលនៅទីក្រុងរ៉ាហ្វាបានសម្លាប់ប្តីប្រពន្ធមួយគូរួមនឹងកូនរបស់ពួកគេដែលមានអាយុ3ឆ្នាំការវាយប្រហារលើកទី2បានសម្លាប់កុមារចំនួន17នាក់និងស្ត្រី2នាក់មកពីក្រុមគ្រួសារប៉ាឡេស្ទីនជាបន្តបន្ទាប់នេះបើយោងតាមមន្ទីរពេទ្យគុយវ៉ែតដែលនៅជិតនោះដែលបានទទួលសាកសពគូជំរាបថាសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ចាប់តាំងពីខែតុលាឆ្នាំ2023មកបានបំផ្លិចបំផ្លាញទីក្រុងធំៗចំនួន2របស់កាហ្សានិងបានបំផ្លិចបំផ្លាញសំណង់អាគាររួមនឹងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជាច្រើនប្រជាជនប្រហែល 80% បានភៀសខ្លួនទៅកាន់ផ្នែកផ្សេងទៀតនៃតំបន់ឆ្នេរដែលត្រូវបានឡាំពាត់យោងតាមមន្ត្រីសុខាភិបាលក្នុងតំបន់សង្គ្រាមបានសម្លាប់ប្រជាជនប៉ាឡេស្ទីនរហូតដល់ជាង 34,000 នាក់ដែលក្នុងនោះ 2/3 នៃពួកគេគឺជាស្ត្រីនិងកុមារខ្ញុំរាវីពីទូរទស្សន៍មូស្លីមកម្ពុជាកាហ្វេអាលីប្រុន 5-in-1 រួមផ្សំដោយតុងកាត់អាលីនិងយិនសិនបំបត្តិភាពនៃហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី